សហគមន៍ទុកនេសាទសមុទ្រនៅក្បែរកន្លែងចតនាវាពេលនេះកំពុងប្រណាំងនឹងព្រះអាទិត្យប្រជែងនឹងពេលវេលាដើម្បីរក្សាទុកនៅអ្វីដែលនៅសេសសល់នៅលើទូកទាំងសត្វបង្គាតូចធំរបស់ពួកគេនិងរបៀបដែលពួកគេរស់នៅលើផ្ទៃសមុទ្រដែលរងកម្លាំងខ្យល់ព្យុះសង្គ្រានៅភាគនិរតីនៃរដ្ឋ Florida ខ្យល់បោកបក់ខ្លាំងនិងកម្លាំងខ្យល់ព្យុះសង្គ្រាអៀនបានធ្វើឲ្យទូកនេសាទរាប់សិបគ្រឿងនៅលើកប៉ាល់ត្រូវបានផ្អាកនិងសូម្បីតែផ្ទះនៅតាមកំពង់ផែក្បែរ Estero ក៏ត្រូវឈប់ថ្កល់ដែរហើយកប៉ាល់បែបនេះគឺមិនអាចយកចេញពីទឹកបានទេម៉ាស៊ីនកង្ហារខ្សែរ៉កនិងផ្នែកផ្សេងទៀតនៃទូកអាចឈប់ដំណើរការបាននៅពេលដែលវាត្រូវគេយកចេញពីទឹកដូច្នេះលោក Chese Glapfam ដែលជាអ្នកមើលការខុសត្រូវលើទូកនេសាទរាប់សិបគ្រឿងសម្រាប់ក្រុមហ៊ុនអាហារសមុទ្រដ៏ធំមួយនៅឆ្នេរ Fort Myers កំពុងតែព្យាយាមយកទូកទាំងនោះឲ្យត្រឡប់ចូលទៅក្នុងទឹកវិញហើយលោកបានបញ្ឆេះវាដោយមិនអាចរុញឡើងមកលើគោកបានប៉ុន្តែវានៅតែអាចនេសាទបាន